ថ្ងៃទី13ខែកញ្ញាឆ្នាំ2022ឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានទទួលជួបពិភាក្សាការងារជាមួយលោកខွာជៀនប្រធានក្រុមហ៊ុន Cambodia Digital TV Co Ltd និងតំណាងទ្រទួខេត្តយូណាននៃប្រទេសចិនដោយក្នុងឱកាសនោះខាងយូណានបានលើកឡើងពីគម្រោងការងារសំខាន់ៗមួយចំនួនដែលត្រូវបន្តធ្វើកិច្ចសហការជាមួយក្រសួងព័ត៌មានកម្ពុជាជាពិសេសជាមួយទ្រទួជាតិកម្ពុជាក្នុងរយៈពេលកន្លងមកនេះទ្រទួខេត្តយូណានចង់ធ្វើកិច្ចសហការជាមួយក្រសួងព័ត៌មានលើគម្រោងការថតផ្សាយទ្រទួប្រភេទ HD 4K 8K សម្រាប់កម្មវិធីកីឡាស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះជាមួយនេះខាងទ្រទួយូណានប្រទេសចិនក៏មានគម្រោងកិច្ចសហការជាមួយក្រសួងព័ត៌មានក្នុងវិស័យផ្សព្វផ្សាយគម្រោងប្រព័ន្ធ 5G គម្រោងប្រព័ន្ធ OTT គម្រោងសាងសង់អគារមជ្ឈមណ្ឌលព័ត៌មានមេគង្គឡានឆាងនិងគម្រោងថ្នាក់ទ្រទួជាតិលោកប្រធានក្រុមហ៊ុន Cambodia Digital បានសម្ដែងនូវការអរគុណចំពោះឯកឧត្តមខៀវកញ្ញរិទ្ធក៏ដូចជាថ្នាក់ដឹកនាំក្រសួងព័ត៌មានដែលបានគាំទ្រនិងធ្វើការសហការល្អដើម្បីអាចឲ្យក្រុមហ៊ុនដំណើរការងារបានដរលូនតាំងពីដើមរហូតមកដល់បច្ចុប្បន្ននេះក្នុងឱកាសនេះដែរលោកហួជៀនបានគោរពជូនពរឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានក្នុងឱកាសថ្ងៃខួបកំណើតគម្រប់70ឈានចូល71ឆ្នាំសូមមានសុខភាពល្អរឹងមាំដើម្បីបន្តបំពេញកិច្ចការងារបម្រើឲ្យវិស័យព័ត៌មាននិងសត្វទោះនៅកម្ពុជាកាន់តែរីកចម្រើនថែមទៀតឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានបញ្ជាក់ពីជំហរការបន្តពង្រឹងកិច្ចសហការល្អជាមួយក្រុមហ៊ុន Cambodia Digital TV Co Ltd និងទ្រទួខេត្តយូណានដើម្បីទទួលបានជោគជ័យថ្មីៗបន្តទៀតក្នុងកិច្ចការអាជីវកម្មប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជា